ใช่บัตรบอกเด้อ อ่ะ แต่ไหนบอกอ่ะ
ឆ្អិនបើឆ្អិនពិបាកបកក្បាលហ្នឹងគុនខំគុនខំធ្វើចិត្តដូចម៉េចនេះរងទៅចិត្តអះតែមានណាខំបងទៀតហ្នឹងណែបោកមកទៅហឹងឡើយនេះផាំងបាទពេលដល់ម៉ោងគណៈវិជាគួរនៅកណ្ដាលគ្រូបានគ្រូឲ្យហត់ប្រេងកាឡាកុំឲ្យងាប់បាត់បីសិបកុំឲ្យឈួតបាត់មិនចាកញ្ញាគ្រូនេះក៏កញ្ញារកអីរកជើងរកអីរកជើងឈូឈូខ្លាំងហ៎អាយដល់ជើងរត់តែដល់ចឹងទៅជួបក្បាលហ្នឹងឯសាកូនអត់ទាន់ចេះបោកអត់ទេហើយកូនរៀនប្រមាណនាទីកូនកូនរួតតែកូនចត់ដេញ9គ្រូចែកធ្វើតាមអានជុំធៀកកូនច្រើនទៀតតែនៅតែធ្វើតែជាច្រើនប៉ុន្តែមានគេច្រើនដែរតែសិនជាសិនមាន13នាក់យើងចត់ដេញ9ធ្លាក់13អ្នកមិនក៏ត្រូវ13អ្នកនេះវាអាស្រ័យលើអឺវាអាចអត់ធ្លាក់វាអាស្រ័យលើបន្ទុកមជ្ឈមភាកទៅកូនទៅក្រោម5ហ្នឹងអត់លេអីមិនដឹងអត់ដឹងហមក្រោម5ធ្លាក់កូនត្រូវ2មួយជាលេប៉ុន្តែពេលបូកសរុបទៅវាមិនធ្លាក់ទេតែក្រោមជាជាវាខ្លាក់ពេញជាអូយ